តោនហ្នឹងផង បាទក្រោមទៀតទេបើទោះពីប្រើ 40 ទៅហ្នឹងប្រើស្អីខ្លះទេក្នុងក្នុងផលិតទាំង3ហ្នឹងលោកគ្រូបានប្រើអីខ្លះហើយ បាទផលិតតែ3ហ្នឹងខ្ញុំប្រើ 43កញ្ចប់នេះហើយនឹងអានេះ Black បាទ បាទបាទប្រើតែពីរមុខហ្នឹងទេ អញ្ចឹងនាំទស្សនិកជនទៅមើលដំឡូងគាត់ដាំណាហើយតើមើមប៉ុណ្ណាមកតាមអ្នកគ្នាមកគប់មើលមើលមើលដៅគាត់បាទអរគុណបាទបាទដែលសូមជម្រាបសួរដោយសារដៃរវល់កាន់มันបានជាជម្រាបសួរអស់លោកលោកស្រីប្រជាកសិករទាំងអស់ទាំងអ្នកធ្វើស្រែធ្វើចម្ការហើយថ្ងៃនេះខ្ញុំបានមកដល់នេះចម្ការដំឡូងមីលើកតិចក្បាលតែបដោកចង់ដឹងថាមុនគាត់ប្រើ 4 3មើមយ៉ាងម៉េចហើយក្រោយប្រើ 4 3មើមគាត់បាញ់ប្រមាណដងប្រមាណដងហើយចង់ដឹងថាទីនេះកន្លែងណាបើចង់ដឹងពិតមកជួបគាត់តែម្ដងបាទអឺជំរាបសួរលោកគ្រូ បាទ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  អញ្ចេះអឺលោកគ្រូណែនាំឈ្មោះឈ្មោះលោកគ្រូមានឈ្មោះនៅភូមិអីឃុំអីស្រុកអីគ្រូសូម បាទខ្ញុំ ណែនាំទៅ ខ្ញុំបាទឈ្មោះស្រៀងភៀបបាទនៅភូមិកំពង់លីឃុំអូដាស្រុកកំរៀងខេត្តបាត់ដំបង បាទហើយអញ្ចឹងលោកគ្រូប្រកបមុខបត់ដាំដំឡូងមីយូរឆ្នាំហើយនៅ 6ឆ្នាំហើយហ្នឹង ហើយប្រើលើផ្ទៃដីប្រមាណណាត់ដែរលោកគ្រូ ដី2ហាត់ តែ2ហាត់ហ្នឹងទេ បាទបាទបាទ ហើយមុននឹងប្រើ 43 ហ្នឹងតើវាបានផលច្រើនយ៉ាងម៉េចមើមធំឬក៏ផលយ៉ាងម៉េចដែរនេះ បាទបានផលហ្នឹង20តោន20តោនជួនកាលឆ្នាំណានេះផងរៀងក្រោម20តោនហ្នឹងផង បាទក្រោមទៀតទេបើទោះពីប្រើ 43 ទៅហ្នឹងប្រើស្អីខ្លះទេក្នុងក្នុងផលិតទាំង3ហ្នឹងលោកគ្រូបានប្រើអីខ្លះហើយ បាទផលិតតែ3ហ្នឹងខ្ញុំប្រើអឺ43កញ្ចប់នេះហើយនឹងអានេះ Black បាទ បាទបាទប្រើតែពីរមុខហ្នឹងទេ ប៉ុន្តែដល់យើងបាត់ពិសោធន៍មកប្រើពីរមុខធ្លាប់បានប្រមាណតោនដែរបាទគាត់ធ្លាប់ពីក្រោយប្រើ 43 បាទឆ្នាំហ្នឹងខ្ញុំបាន40តោន បាទអញ្ចឹងបានជា បាទ ពាក់កណ្ដាលគាត់ណា បាទ ពី20មក40 បាទ អញ្ចឹងខ្ញុំចង់ដឹងថាហើយនេះប្រើបានដាំបានប្រហែលខែហើយនេះដំឡូងទាំងអស់នេះ ដំឡូងនេះមើលវាជាងតាំងពីខែ3មក អូខែ ខ្ញុំដាំតាំងពី 3 ខែ 3 4 5 6 7 8 9 10 11ខែដូច9ខែ10ខែហើយ 3បាទ អញ្ចឹងប្រហែលជាប្រហែលខែទៀតគាត់ វាប្រហែលជា3ខែជា3ខែទៀត ខ្ញុំចង់ដឹងថាតើវាមានប្រសិទ្ធភាពឬចង់ដឹងចង្អុលលោកគ្រូកកាយមើលក្នុងដីតើមើមប៉ុណ្ណាហ្នឹងណោះ បាទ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  អញ្ចឹងនាំទស្សនិកជនទៅមើលដំឡូងគាត់ដាំណាហើយតើមើមប៉ុណ្ណាមកតាមអ្នកគ្នាមកគប់មើលមើលមើលដៅគាត់បាទអរគុណបាទមុនកកាយមើលមើលលោកគ្រូប្រហែលខែហើយនេះ 6ខែ ដាំបាន6ខែហើយ បាទបាទបាទ បាទ6ខែតើមើមប៉ុណ្ណាយ៉ាងណា បាទ បងប្អូនចង់ដឹងថាដាំ6ខែមើមប៉ុណ្ណាមើលដល់លោកគ្រូកាយភ្លាមមកមើលមើលមើលមកអូមកប៉ុណ្ណឹងអូហូនេះមកចំហៀងមកគុំនេះអូមើម6ខែណាស់ចេះឲ្យទៅប្រហែលជាប្រហែលខែទៀតលោកគ្រូគាត់ហូ បាទរយៈពេល3ខែទៀត អូ3ខែទៀត3ខែទៀតมันអាចធំជាងនឹងដល់ពាក់កណ្ដាលគ្រូណានេះដោយសារនេះបើកមើល black នេះដាក់ទៅដាក់ទៅអត់ខុសម្ដងទេបងប្អូនឃើញនេះពេញចិត្តនេះដលង6ខែមើលប៉ុណ្ណឹងណាមិនមែនធម្មតាហើយមិនមែនឃើញមើលវាធំណាម្សៅក៏ខ្លាំងដែរណាទៀតបាទនឹងគឺគឺស្នាដៃបាទអញ្ចឹងឮដំណឹងមកថាពេលដែលលោកគ្រូដាំហើយដូចថាជួបបញ្ហារាំងស្ងួតមែនលោកគ្រូ បាទបាទរៀង បងអូ បាទអញ្ចឹងដលងដែលដែលដែលនេះនេះ គូមកមុខខ្ញុំ គឺគឺខ្ញុំមិនបានដាំគ្រប់6ខែនោះទេ បាទ បាទគឺខ្ញុំដាំអឺអា6ខែនោះមកជួបប្រទេសរៀងដល់ហើយនេះខ្ញុំទៅទិញដើមដាំក្រោយប្រហែលជា4បាទ4ខែទេ អូជួប4ខែមើលប៉ុណ្ណឹង បាទដលងនេះប្រហែលជា4ខែទេពីផុតពីរៀងនោះមកគឺខ្ញុំចាប់ដើមងាប់ទៅខ្ញុំទិញដើម ជួ ជួសសាថ្មី តាមពិតទៅត្រឹមតែ4ខែទេនេះ បាទ4ខែទេ អញ្ចឹងមួយទៀតលោកគ្រូនេះបើសិនបើបើធម្មតាណា4ខែអាចបានមើលប្រហែលហ្នឹងទេ បាទបើបើបើដាំធម្មតាយើងមិនបានស្គាល់ពីលទ្ធផលនឹងយកពីលទ្ធផលនឹងមកជួយផងបាទអត់បានទេអត់បានដល់ថ្នាក់ហ្នឹងទេ បាទអញ្ចឹង បាទ ពេលនេះខ្ញុំបានគ្រាន់ថាខ្ញុំដឹងពីលម្អិតពីលោកគ្រូហើយតើលោកគ្រូសប្បាយចិត្តយ៉ាងណាហើយមានចំណាប់អារម្មណ៍វិញអាចប្រាប់ដល់ទស្សនិកជនអ្នកដាំទន្លំមីទាំងអស់ថាតើលោកគ្រូជក់ចិត្តតែតើមានអ្វីផ្ដាំផ្ញើទៅទស្សនិកជនបាទលោកគ្រូសូមអញ្ជើញបាទ បាទអញ្ចឹងបាទបងប្អូនបាទដែលជាកសិករអ្នកដាំដំណាំដលងអញ្ចឹងសូមប្រើលទ្ធផលពណ៌ត្រីបាទជាមួយខ្ញុំពួកខ្ញុំបាទបានប្រើពណ៌ត្រីនេះមើលទៅឃើញថាលទ្ធផលនៃការដែលបង្កើនផលមើលទៅឃើញថាមើមវាធំវាធំធំជាងធម្មតាអញ្ចឹងដលងខ្ញុំនេះបាទខ្ញុំថតតាមវីដេអូនេះបាទចែកជូនឲ្យបងប្អូនមើលនេះវាបានតែ4ខែទេបាទអត់បានគ្រប់6ខែទេ ព្រោះ6ខែការដាំនោះវាជាប់រាំង2ខែបាទអញ្ចឹងហើយនេះខ្ញុំទៅទិញដើមក្រោយនេះបានយកមកដាំឲ្យដលងបាទបានផលប៉ុណ្ណឹងឯងបាទ បាទអញ្ចឹងអស់លោកលោកស្រីដែលជាប្រជាកសិករដាំដំឡូងមីបាទឃើញគ្រាន់តែយើង ដំណាំកាលនេះឃើញស្លឹកអញ្ចឹងឃើញមើមអញ្ចឹងបានណាយើងមិនបាច់ប្រើក៏អស់លោកដឹងដែរអញ្ចឹងទីមួយចំណាយរយៈមួយឆ្នាំដូចគ្នាគេនឹងយើងគឺខុសគ្នាគូណាបើ 4 3ជួយបើ black វិញជួយឲ្យមើមធំនេះងាប់ដល់ថ្ងៃកោះថ្ងៃកោះប្រហែលជាបើប៉ុណ្ណាតែកុំភ័យថាអូធំតែមើមតែមានមើមមានម្សៅខ្លាំងណាស់អញ្ចឹងក៏សូមអរគុណលោកគ្រូណាថ្ងៃនេះក៏ធ្វើដំណើរឲ្យក្រុមការយើងក៏ធ្វើដំណើរពិបាកផងអីផងតែมันជាបញ្ហាអញ្ចឹងសម្រាប់ថ្ងៃនេះអឺខ្ញុំបាទនិងលោកគ្រូក៏សូមអរគុណបាទទស្សនិកជនទាំងអស់បាទសូមជម្រាបលាលោកគ្រូណា បាទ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 អរគុណច្រើន បាទ។